ីជាក្រុមប្រមុខ63គីឡូក្រាមជុំតាមរើហើយលើនេះគេអាមរិនតបឆ្នាំមួយអញ្ញាតាគឺលោកមិនស្មឿនតបឆ្វេងសំពីឈុតគុលមុនពេលអាមរិនកពុលអឈុតគុលគឺកពុលអហើយណាបួនអរទៅជួយមកងារបានជុំគ្នានេះបងប្អូនហើយនៅទីបានជុំគ្នាហើយដោយបងប្អូនទាំងបងប្អូនបានកត់ទុកលុយជុំគ្នាហើយនៅទីសូមបងប្អូនឲ្យមកអ្នកចូលរួមទាំងតាមតាមរយៈការផ្សាយបងពេកខាងគូរទីទីទីខាងទីទីទេឆេពីនអ៊ីនជីទីកម្ពុជាមកសូមជួយសៀកមកនេះមួយមួយសូម20ទេ30ទេបងប្អូនទីមកហើយនេះញ៉ែដាក់ញ៉ាយតោះចាក់មួយបងអេអាមនេះពូបងជុំពីជុំគោកាលញាក់ដាក់គ្នាកំពុងតែមើលបន្លំចូលមួយមួយតែទី1គឺជាការដែលសេចក្ដីជួយរបស់ជុំគោបាត់ឡើងចាក់ជួយមួយខែអត់ទេតែតែមានរឿងមួយមកមកអាគុណណាស់ហើយនេះគឺជាជំនតមានសៃគុណវ៉ៃឆេមៀនរបស់យើងនៅនេះមានការគ្រប់គ្រងពីសំណាក់គុំឯងបងប្អូនច្រើនណាស់ហើយក៏សូមជូនបាជំរាបជូនដំណឹងដល់ម្ចាស់ភេកទាំងឡាយណាដែលមកមានការអនុញ្ញាតបានទៅលួចខ្សែពីភេកថោបាទសូមទទួលស្គាល់ពីជាបន្តហើយនៅនេះចន្លោះមួយពីអូជឿព្រៃបាទតាមចាលុបីជាបានជួបគោលលន់ខ្លាច់មកជឿព្រៃទៀតបាទទៅលើអែមរឹងអែមរឹងទៅទីកន្លងក្រាបមួយថាគុំថាព្រៃណាជុំគុលទៅអាមរិនអេអាមរិនរក្សាចំណងមួយបាទធម្មតាមិនតន់តម្រាយមិនតន់ជាងក្បាច់គុណបុរាណខ្មែររបស់យើងទៅលើជុំគុលនៅនេះតស្នាមមួយអាចូលជាបន្តិចជ្រៅស្នាមបន្តិចចំណងចំណងតស្នាមមួយអាមរិនមកគុលមកគុលតជួយបងប្អូនឯងបានជ
ូលទូទាត់ដែលគូសម្រាប់តូនតាមវាអាហារនេះអាមរិតដាក់នៅអាទ្វេស្រាំងស្រាំងរបស់ជាជុំគុណបងប្អូនកីឡាករបង្គោលក្រហមអេអេមីលូនទទួលបានពានរង្វាន់ដោយកីឡាករបង្គោលពីបងប្អូន